បាត់ទៅលើអាការៈដូចជាបែបណាខ្លះ បែបខ្ញុំគឺដូចថាគឺក្បាលឈួងមួយមុខទៀតនេះគឺក្បាលឈួងផងគឺទូណាក្អេងជើងយើងហ្នឹងក៏ឈឺដែរ បាទ វាមានត្រូវត្រូវវាឈឺឈឺឆៅឆៅឆៅទៅវាបាត់ទៅដល់ពេលលើកឆ្នាំហ្នឹងទៅគឺថាមិននឹងទៅណាបាត់អស់ទៅ បាត់ទាំងអស់ដូចជាបេះចោលអញ្ចឹង ដូចថាបាត់ឈឹងទៅហ្មងទៅគឺបាត់អស់អានេះទៅអាឈឺហ្នឹង បាទ ឥឡូវវាធូរដល់ធូរអញ្ចឹងដឹងថាជា100% បាទ ខ្លួនឯងអត់តាជាប៉ុណ្ណឹងអអខ្លាំងមែនទែនអាចរកការងារអីតទៅមុខទៀតបានអញ្ចឹងណា បាទសម្រាមក៏បានលក់ស្រួលជាងមុនដែរឥឡូវនេះ អត់អីទេសម្រាប់ស្រួលធម្មតាវិញ បាទ ធម្មតា100%ថាមាននឹងធូរធូរស្រាលហ្មង ស្រាលអស់រលីងហ្មងឈឺមកកន្លងមកជាង10ឆ្នាំអស់រលីងហ្មង ហើយរូបអស់អាជំងឺជំងឺបានលើឆ្នាំទៅថាទុកមួយដៃជើងអត់មានអីតោះពីមុនជួជួទុកខ្នងថាដៃជើងទៅមានទុកចាក់ចឹងអត់មានឥឡូវ បាទបាទ ជាវាដាច់ មានខាងក្រុមហ៊ុនមកសោកប៉ាន់ឲ្យត្រូវនិយាយល្អអញ្ចេះមួយអញ្ចោះមួយអត់ទេ អត់ទេអត់មានខុស មានទេ ដល់លើកឆ្នាំទៅជាចិត្តឯងហ្មង បាទ អត់មានពីណាមកបោកប្រាស់អីដូចនេះខ្ញុំលើកពិតពិតទៅមកពីអ្នកបោកប្រាស់អីទៀតទេ បាទបាទអញ្ចឹងអរគុណច្រើនអ្នកបងដែលបានចំណាយពេលក្នុងការចែករំលែកទៅកាន់អ្នកជំងឺផ្សេងផ្សេង